ក្រុមហ៊ុនស្ថាប័នហិរញ្ញវត្ថុនិងអង្គការសង្គមស៊ីវិលដែលធ្វើការក្នុងវិស័យធម្មពលស្អាតនៅប្រទេសកម្ពុជាកាលពីថ្ងៃទី17កញ្ញាម្សិលមិញនេះបានជួបប្រជុំគ្នានៅសន្តិការកម្ពុជាណាប្រយោជន៍ដើម្បីរកកលឹះជំរុញឲ្យមានការផ្លាស់ប្ដូរការយុទ្ធដឹងស្ដីពីនិន្នាការថ្មីថ្មីក្នុងវិស័យឧស្សាហកម្មផ្នែកធម្មពលស្អាតដើម្បីពង្រឹងការវិនិយោគលើធម្មពលស្អាតពិសេសធម្មពលព្រះអាទិត្យលោកកៃសេរីរដ្ឋាអគ្គលេខាធិការរងនៃក្រុមប្រឹក្សាអភិវឌ្ឍដោយចេរភាពបានមានប្រសាសន៍ថាកិច្ចប្រជុំនេះគឺដើម្បីជំរុញវិនិយោគលើធម្មពលស្អាតនិងចងក្រងបណ្ដាញក្នុងចំណោមអ្នកពាក់ព័ន្ធក្នុងឧស្សាហកម្មនេះដល់មន្ត្រីរដ្ឋាភិបាលតំណាងវិស័យឯកជនតំណាងអង្គការអន្តរជាតិនិងអង្គការមិនមែនរដ្ឋាភិបាលនៅកម្ពុជាដែលបានចូលរួមយុទ្ធដឹងពីនិន្នាការថ្មីថ្មីនិងជំរឿននានានៅក្នុងទីផ្សារធម្មពលស្អាតក៏ដូចជាការផ្លាស់ប្ដូរយោបល់លើយុទ្ធសាស្ត្រស្ដីពីវិធីបង្កើនឱកាសវិនិយោគសម្រាប់អ្នកអភិវឌ្ឍនៅក្នុងស្រុកដើម្បីការអភិវឌ្ឍប្រកបដោយនិរន្តរភាពលោកបញ្ជាក់ថាការប្រើប្រាស់ធម្មពលក៏កើតពីធម្មជាតិនេះជាជំរឿនមួយដ៏ប្រសើរតាក់ទងទៅនឹងគុណភាពបរិស្ថានដែលជាចំណុចមួយមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍរយៈពេលវែងរបស់យើងប៉ុន្តែបញ្ហានៅត្រង់តម្លៃខ្ពស់នៅឡើយដោយសារតែបញ្ហាបច្ចេកវិទ្យាបញ្ហាតម្លៃដែលគេផលិតមកដែលបញ្ហានេះរាជរដ្ឋាភិបាលកំពុងពិចារណាថាតើត្រូវធ្វើយ៉ាងដូចម្ដេចក្នុងឲ្យការសិក្សារៀបចំនៅបច្ចេកវិទ្យានេះមានលក្ខណៈប្រកួតប្រជែងក្នុងការជួយដល់សេដ្ឋកិច្ចគ្រួសាររបស់ប្រជាពលរដ្ឋជួយជំរុញឲ្យការប្រើប្រាស់ធម្មពលស្អាតនេះឲ្យបានច្រើនតាមរយៈការបន្ធូរបន្ថយពន្ធនាំចូលសម្ភារៈបំរើឲ្យការផលិតធម្មពលស្អាតនេះរួមចំណែកដល់ការកាត់បន្ថយការប្រែប្រួលអាកាសធាតុនៅក្នុងឱកាសនោះដែរលោកស្រីជូលីជុងភិរតរីស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានមានប្រសាសន៍ថារដ្ឋាភិបាលសហរដ្ឋអាមេរិករីករាយក្នុងការផ្តល់ជំនួយដល់សហគ្រិននិងអ្នកវិនិយោគនៅកម្ពុជាតាមរយៈកម្មវិធី PFAN Asia ដែលត្រូវបានឧបត្ថម្ភថវិកាដោយទីភ្នាក់ងារសហរដ្ឋអាមេរិក OSAID លោកស្រីសង្ឃឹមថាតាមរយៈនេះនឹងមានការវិនិយោគទុនច្រើនថែមទៀតទៅលើធម៌ពលស្អាតដើម្បីប្រយោជន៍ដល់ប្រជាជនកម្ពុជាជាច្រើនហើយបានជួយការពារប្រតិរបស់យើងផងដែរលោកស្រីបន្ថែមទៀតថាកម្មវិធីនេះគឺជាផ្នែកមួយនៃការខិតខំរបស់កម្មវិធី OSAID PFAN Asia ដើម្បីលើកកម្ពស់ការយល់ដឹងលើការអភិវឌ្ឍធម៌ពលស្អាតនៅកម្ពុជាព្រមទាំងស្វែងយល់ពីជំរើសក្នុងការធ្វើហិរញ្ញសម្បទានសម្រាប់គម្រោងធម៌ពលស្អាតហើយផ្តល់ឱកាសសម្រាប់ធ្វើការចងក្រងគ្នាជាបណ្ដាញសម្រាប់អ្នករៀបចំគម្រោងធម៌ពលស្អាតនិងអ្នកផ្តល់ថវិកាសម្រាប់គម្រោងទាំងនេះបណ្ដាញពិគ្រោះយោបល់ឯកជនស្ដីពីហិរញ្ញសម្បទានសម្រាប់តំបន់អាស៊ី PFAN Asia ដែលឧបត្ថម្ភថវិកាដោយទីភ្នាក់ងារ OSAID គឺជាកម្មវិធីថ្នាក់តំបន់ដែលមានរយៈពេល5ឆ្នាំដើម្បីគាំទ្រអ្នកវិនិយោគទឹកប្រាក់ចំនួន1000លានដុល្លារសហរដ្ឋអាមេរិកលើគម្រោងបង្កើតធម្មពលដែលគេអាចយកប្រើបានឡើងវិញបានកម្មវិធីប្រសិទ្ធភាពធម្មពលនិងគម្រោងដឹកជញ្ជូនស្អាតដើម្បីជៀសវាងឬកាត់បន្ថយការបញ្ចេញជាតិពុលក្នុងបរិយាកាសដែលមានបរិមាណយ៉ាងហោចណាស់ស្មើនឹង40លានតោននៃកាបូនឌីអុកស៊ីត